មន្ត្រីយោធានៅតាមអង្គភាពការពារព្រំដែនប្រាំរយដប់ប្រាំរយបីនិងមន្ត្រីយោធាកំពុងបម្រើការនៅតាមអង្គភាពនានាជាច្រើនអ្នកទៀតនៅទូទាំងប្រទេសកម្ពុជាជំរុញឲ្យលោកហ៊ុនសែនបើកការស៊ើបអង្កេតលើករណីនីតិហេតុការពារព្រំដែនលេខ៥០៣ម្នាក់ឈ្មោះវិឆ័យដែលបានចងកសម្រាប់ខ្លួនកាលពីចុងសប្តាហ៍កន្លងទៅនេះមិត្តភ័ក្តិរួមការងាររបស់លោកវិឆ័យអះអាងថាការធ្វើអត្តឃាតដោយចងកសម្រាប់ខ្លួននេះដោយសារមេកុយចល័តតំបន់៥ឈ
Robo Uncle Pip Capi, Prum Dan Pram Roy, Boy Yokteresa, took crown head Paul, Piazla, Lake Como. How Camille Catsnam, Ploach Bong Pun, Nom Chol, Ru Cap Bong Pun, Ploach Dam, Ivan Trum Trunuti. Crom Jotun, the Uncle Pip Capi, Prum Dan, Lake Pram Roy, Boy, Angta, Tamnong, Chichun Don Cruch, Movie Chai, Mean Cato, Chet, Toy Tlam, Ru Kung Sama, Nung Pratin Koi, Chalat, the Mont Pram. ឈ្មោះឈួនសុភាដែលបញ្ជាឲ្យកូនចៅចាប់រឹបអូសយករថយន្តសម្រាប់បម្រើការអង្គភាពប្រចាំថ្ងៃយកទៅរក្សាទុកដែលជាហេតុនាំឲ្យឈ្មោះវិឆ័យគិតខ្លីចងកសម្រាប់ខ្លួនតែម្ដងយ៉ាងនេះក្តីក្រុមយោធាបម្រើការនៅអង្គភាពការពារព្រំដែនលេខ 800 បៃតទៅបីជាពួកគេបានលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីការពារបុព្វហេតុការពារជាតិមាតុភូមិនិងប្រជាពលរដ្ឋឲ្យមានសុវត្ថិភាពនិងមានសុខសន្តិភាពប៉ុន្តែត្រូវមន្ត្រីគយខាងលើនេះគ្មានការយកយល់និងប្រមាថមើលងាយដល់កងកម្លាំងរបស់យោធាពួកគេបែបនេះទៅវិញប្រភពពី កំពុងយោធាការពារព្រំដែនលេខ 800 បានឲ្យសារព័ត៌មានដឹកខេមបូឌីដេលីដឹងថ្ងៃច័ន្ទទី15ខែកុម្ភៈនេះថាករណីមាននីតិហេតុម្នាក់ឈ្មោះវិឆ័យបានចងកសម្រាប់ខ្លួនគឺពិតជាដោយសារតែទោចិតនិងមេកុយចល័តឈ្មោះឈួនសុភាដែលបានចាប់យករថយន្តអង្គភាពរបស់ខ្លួនយកទៅរក្សាទុកហើយបន្ទាប់បីជានីតិហេតុរងគ្រោះឈ្មោះវិឆ័យបានសុំអង្វរស្នើសុំរថយន្តរបស់អង្គភាពដែលមន្ត្រីកុយចល័តតំបន់ 5ក៏លោកឈុនសុភាមិនអនុគ្រោះនោះដែរក្រុមកម្លាំងយោធាមកពីច្រើនអង្គភាពទៀតនិងយោធាការពារព្រំដែន 800 បានសំណូមពរដល់លោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិជាពិសេសលោកហ៊ុនសែនជួយអន្តរាគមន៍និងបញ្ជូនមន្ត្រីស្អាតស្អំចុះស៊ើបអង្កេតលើករណីនេះជាបន្ទាន់ដើម្បីស្វែងរកយុត្តិធម៌ជូនជនរងគ្រោះប្រភពព័ត៌មានខ្លះបានឲ្យដឹងថាថ្នាក់ដឹកនាំក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបញ្ជាឲ្យមន្ត្រីក្រមអាវ
ាន់មានលទ្ធផលប្រកាសឲ្យសាធារណជនបានដឹងជាផ្លូវការនៅឡើយទេចំណែកមន្ត្រីជាន់ខ្ពស់នៃក្រសួងការពារជាតិក៏បានបញ្ជូនមន្ត្រីជំនាញឲ្យចុះស៊ើបអង្កេតលើករណីខាងលើនេះព្រមគ្នាដែរប្រភពពីយោធាភូមិភាគ5បានឲ្យដឹងថាថ្នាក់ដឹកនាំក្រសួងការពារជាតិក៏បានចាត់តាំងឲ្យក្រុមអធិការកិច្ចរបស់ក្រសួងការពារជាតិនិងអគ្គនាយកសម្ភារៈបច្ចេកទេសចុះទៅស្រាវជ្រាវរកការពិតរួចហើយចំពោះលទ្ធផលនៃការស៊ើបអង្កេតនេះនៅមិនទាន់ដឹងបែបណានៅឡើយនោះដែរ